សាទរកម្ពុជាជាប់ចំណាត់ថ្នាក់លេខ២ជាប្រទេសដែលសេដ្ឋកិច្ចលឿនជាងគេលើពិភពលោកបងប្អូនជាទីគោរពរាប់អានបើយោងទៅតាមរបាយការណ៍ដែលចុះផ្សាយនៅពេលថ្មីៗនេះបានបង្ហាញសរបញ្ជាក់ឲ្យឃើញថាប្រទេសកម្ពុជារបស់យើងសេដ្ឋកិច្ចមានការកើនឡើងលឿនជាពិសេសនៅក្នុងមួយរយៈចុងក្រោយនេះទោះបីជាជំងឺកូវីដបានរីករាលដាលនៅក្នុងប្រទេសនេះក៏ដោយប៉ុន្តែចំពោះការរីចម្រើននៃប្រព័ន្ធសេដ្ឋកិច្ចទាំងហេដ្ឋារចនាសម្ព័ន្ធទាំងសេដ្ឋកិច្ចជាតិនិងពាក់ព័ន្ធជាមួយនឹងរឿងនេះធ្វើឲ្យមានការកោតសរសើរចំពោះការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាដែលកម្ពុជាមានសេដ្ឋកិច្ចមានការរីចម្រើនលឿនទោះបីជាជំងឺកូវីដបានរីករាលដាលខ្លាំងនៅក្នុងពេលបច្ចុប្បន្នប៉ុន្តែកម្ពុជាសេដ្ឋកិច្ចរបស់ខ្លួននៅតែហក់ឡើងដែលមានរហូតដល់ 80%នៃករណីសេដ្ឋកិច្ចដែលឡើងលឿននោះយ៉ាងណាក៏ដោយក៏ជាការសរបញ្ជាក់ឲ្យឃើញថានេះដោយសារតែការខិតខំប្រឹងប្រែងដឹកនាំរបស់រដ្ឋាភិបាលរបស់ប្រទេសកម្ពុជានៅពេលថ្មីៗនេះបើយោងទៅតាមរបាយការណ៍ព័ត៌មាននិកាយកម្ពុជាបានឈរឈ្មោះនៅក្នុងលេខរៀងទី 2 នៅក្នុងចំណោមប្រទេសដែលមានសមត្ថភាពស្ដារសេដ្ឋកិច្ចរបស់ខ្លួនបានលឿនជាងគេ នៅលើពិភពលោកនោះនៅក្នុងរបាយការណ៍ដដែលនៃទិន្នន័យដែលបានចេញផ្សាយកាលពីថ្ងៃអាទិត្យទី 10 ខែមេសាឆ្នាំ 2022 ម្សិលមិញបានឲ្យដឹងថាលំដាប់លេខរៀងទី 2 ដែលកម្ពុជាបានឈរឈ្មោះគឺបន្ទាប់ពីទទួលបានពិន្ទុ 80.5 ពិន្ទុខណៈដែលលេខ 1 គឺបានមកពីប្រទេសអេប៊ីរ៉ាតអារ៉ាប់រួមដោយទទួលបានលទ្ធផលពិន្ទុ គឺមានចំនួន 85.5% សូមជម្រាបផងដែរថារហូតមកទល់នឹងពេលនេះគឺកម្ពុជាបានសម្រេចការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋទូទាំងប្រទេសដែលយកវ៉ាក់សាំងមកស្រោចមានចំនួនប្រមាណជា 14,844,584 ស្មើនឹង 92.78% ហើយនេះគឺជាការវាយតម្លៃដែលមានសមត្ថភាពស្ដារខ្លួនឯងងើបចេញពី COVID-19 លឿនជាងគេបើគិតត្រឹមថ្ងៃទី 31 ខែមីនាបើយោងទៅតាមរបាយការណ៍ដដែលដែលត្រូវបានដកស្រង់ចេញមកហើយនឹងធ្វើការបង្ហាញទោះបីជាសម័យកាលនៃជំងឺ COVID តែកម្ពុជាបានងើបចំពោះបញ្ហាសេដ្ឋកិច្ចយ៉ាងលឿននិងឆាប់រហ័សគួរឲ្យកត់សម្គាល់ ទោះបីជាមានវិបត្តិកូវីដនៅលើពិភពលោកក៏ដោយតែកម្ពុជាអាចធ្វើបានដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like